នៅតាមជញ្ជាំងប្រាសាទបុរាណនាសម័យបុរេអង្គរនិងអង្គរគេឃើញមានចម្លាក់បុរាណជាច្រើនដូចជាព្រះតេពីស្រីរមឬទេពអប្សរព្រមទាំងប្រជានុរាស្ត្រដែលមានឋានៈខ្ពង់ខ្ពស់ជាទីបំផុតឬក៏ឋានៈទាបស្ថិតនៅក្នុងបរិយាកាសលែងខ្លួនទទេដោយដូចគ្នាឧទាហរណ៍ជាក់ស្ដែងបើយើងក្រឡេកទៅមើលចម្លាក់ព្រះនាងម្ចាស់ក្សត្រីឥន្ទ្រទេវីដែលជាព្រះជាយារបស់ព្រះមហាក្សត្រខ្មែរដ៏ខ្លាំងពូកែកប់កំពូលគឺព្រះបាទជ័យវរ្ម័នទី7យើងនឹងសម្គាល់ឃើញថាព្រះនាងក៏ស្ថិតនៅក្នុងអរិយាបថខ្លួនទទេដូចគ្នាដែរដោយឡែកតាមការវិភាគរូបសំណាក់នាសម័យនគរភ្នំពីសតវត្សទី1ដល់ទី7និងសម័យចេនឡាពីសតវត្សទី7ដល់ទី9នៃគ្រិស្តសករាជក៏បានបញ្ជាក់នៅប្រពៃណីលែងខ្លួននេះដែរយោងតាមប្រភពឯកសារបុរាណវិជាយើងអាចសន្និដ្ឋានបានថាប្រពៃណីដ៏អៅនេះមានតាំងពីសម័យបុរេប្រវត្តិមកម្ល៉េះដូច្នេះទំនៀមទម្លាប់លែងខ្លួនរបស់ស្ត្រីខ្មែរជាប្រពៃណីទូទៅដែលមានតាំងពីបុរាណកាលមកម្ល៉េះដោយគ្មានលក្ខណៈអាវាសាយនោះទេម្យ៉ាងទៀតតាមរយៈឯកសារបានបញ្ជាក់ថាការដែលគេឆ្លាក់រូបទេវតាឬរូបមនុស្សនាសម័យបុរាណគឺពុំមែនជារឿងប្រឌិតនោះទេគឺជាប្រពៃណីពិតៗដែលតកតងទៅនឹងប្រពៃណីដូនតាខ្លួនអ្វីមួយដែលខុសនឹងចម្លាក់ឬគំនូរនាសម័យទំនើបប្រកបដោយភាពស្រាប់ស្រាលសូមបញ្ជាក់ថាការដែលស្ត្រីដោះអាវឬអត់អាវចំហដើមទ្រូងឲ្យលិចសតានទាំងគូនៅទទេបែបនេះគឺមិនមែនមានន័យថាស្ត្រីខ្មែរមិនចេះពាក់អាវនោះទេតែនោះជាការនិយមឲ្យតម្លៃទៅលើជាទូទៅក្នុងព្រះរាជនគរខ្មែរបុរាណរហូតដល់សម័យបារាំងចូលស្រុកទៅប្រពៃណីនោះក៏ត្រូវរអាក់រអួលទៅវិញរហូតមកដល់សតវត្សទី9ស្ត្រីខ្មែរនៅតែនិយមដោះអាវនេះរហូតទោះជាស្ថិតនៅក្នុងកលតិសានាក៏ដោយព្រោះវាបានក្លាយទៅជាទម្លាប់ធម្មជាតិនៅគ្រប់ទិសទីច្រកល្ហកទៅហើយប៉ុន្តែតាមលទ្ធផលនៃការស្រាវជ្រាវក្រោយមកទៀតទៅគេដឹងថាបានប្រែប្រួលបន្តិចម្ដងបន្តិចម្ដងរហូតដល់បាត់អស់នៅពេលដែលឥទ្ធិពលអឺរ៉ុបបានជះមកលើសង្គមខ្មែរនាជំនាន់នោះប៉ុន្តែជនជាតិខ្មែរដែលរស់នៅតាមតំបន់ព្រៃភ្នំនៅតែរក្សាប្រពៃណីនេះបានល្អគង់វង្សថិតថេររហូតមកដល់ពេលសព្វថ្ងៃនេះគួរបញ្ជាក់ផងដែរថាបងប្អូនខ្មែរលើទាំងអស់ក៏ដូចជាបុព្វបុរសនាសម័យអង្គរនិងមុនអង្គរផងដែរកាយវិការស្រាប់ណណូលដងខ្លួនពុំមែនមានន័យថាចាបចេះនោះទេក៏ប៉ុន្តែប្រកបដោយលក្ខណៈស្អាតស្អំបរិសុទ្ធសូមជម្រាបថាថ្មីៗនេះអ្នកស្រាវជ្រាវថៃបានរកឃើញនៅរូបចម្លាក់បុរាណនាសតវត្សទី12ដំណាងឲ្យអ្នករបាំខ្មែរនាសម័យអង្គរពាក់អាវស្ដើងខុសពីស្ត្រីទេពអប្សរមួយភាគធំដែលមាននៅលើប្រាសាទសិលាអង្គរ